បាទសូមគោរពជម្រាបសួរសាទេមីនិងសូមស្វាគមន៍មកកាន់ឆានែលខ្ញុំបាទពាក់ព័ន្ធនឹងពិធីបុណ្យឆេងមេងឆ្នាំ2020ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញថាតើយើងគួរសែនរបៀបម៉េចទើបត្រូវហើយសែនរបស់អីខ្លះទើបវាឡើងក្នុងឆ្នាំ2020នេះអញ្ចឹងវិលត្រឡប់មកវិញពាក់ព័ន្ធនឹងថ្ងៃបុណ្យឆេងមេងបងប្អូនធ្លាប់មើលវីដេអូខ្ញុំដឹងហើយគឺចាប់ថ្ងៃ22ខែ3រហូតដល់ថ្ងៃទី5ខែ4ខែមេសាប៉ុន្តែពាក់ព័ន្ធនឹងថ្ងៃទាំងអស់ហ្នឹងគឺបងប្អូនសែនថ្ងៃណាក៏បានដែរប៉ុន្តែមានថ្ងៃល្អដែលជាហុងស៊ុយខ្ពស់សម្រាប់បងប្អូនគឺថ្ងៃទី1គឺចំថ្ងៃ27អានេះសម្រាប់បងប្អូនដែលមានធាតុទឹកសំទោសធាតុដី